Ok, suốt đây mong mọi người tỏ này ngày nay dương màu đen mê đến tại tôi tận năng cam bằng cá sầm lấy là mới vô sầm lấy nhút tôi cho nó đấy cho môi tận năng tọt ta phong đài và trắng đam mê những thôi sầm lấy ai đang bán mong ôn nơi website mùiคือwebsite mới cái số tha 11 lab mong ôn cho một căn của Google Chrome á hay mong ôn vì bị tha 11 lab máu này 11 labแบบนี้ hay mong ôn search máu hay mong ôn là khơi bạn đi khơi nhé 11 lab mong ôn lại lên thằng máuต่อมาผมโอนยกปิดทาง get start get start free ผมโอนยกปิดนะมั้งสำหรับปลาฟรีนั้นให้ต่อมาผมโอนเพื่อการ sign up ជាមួយនឹង Gmail មកណាយើងធ្វើ sign up ជាមួយ Gmail ទៅយើងប្រើមកហ្នឹងហើយយើងដាក់ Gmail ចូលបែបខាងមកចឹងណានៅពេលដែលយើង sign up Gmail រួចយើងអាចចូលបានហើយតបមកគឺគេគាត់ឈ្មោះយើងអញ្ចឹងទៅ first name last name អញ្ចឹងណា skip ចោលក៏បានអត់បញ្ហាទេកន្លែងហ្នឹងយើង skip ចោលទៅបន្ទាប់មកយើងនឹងចូលឃើញអត់ចូលមកកាន់កម្មវិធីរបស់យើង website របស់យើងហើយយើងចូលមកកាន់ website របស់យើងហើយពេលដែលយើងចូលមកកាន់ website របស់យើងធ្វើការបញ្ជាដោយសារតែយើងឃើញនេះ text to speech voice changer voice sound effect នៅក្នុងហ្នឹងមាន sound effect មាន project អីប៉ុន្តែយើងមិនបាច់ប្រើទេខ្ញុំចង់បង្ហាញតែត្រឹមពាក្យដើម្បីបង្កើតជាសំឡេងអញ្ចឹងយើងយកទី1 text to speech កន្លែងនេះគឺយើងដាក់អក្សរមកពាក្យពេចន៍មកណាកន្លែងនេះគឺជាកន្លែងដែលយើងធ្វើការរើសតួអង្គនៅក្នុងហ្នឹងណា As we are liberated from our own fear Just trust yourself there is no greater harm យើងចង់បានមួយនេះយើងស្រេចទៅមកជាប់ហើយឃើញអត់បន្ទាប់មកយើងដាក់អក្សរមកពាក្យពេចន៍មកអញ្ចឹងអក្សរចាំបន្តិចខ្ញុំនឹងមានព្រមដើម្បីយើងដាក់តែម្ដងដោយខ្ញុំមានហើយស្រេចហើយខ្ញុំនឹងយក pass តែម្ដងបងប្អូនត្រូវរៀបពាក្យពេចន៍ឲ្យហើយមកណាបន្ទាប់មកយើងយកមក pass បែបនេះបន្ទាប់មកយើងធ្វើការ generate កន្លែង setting នេះបងប្អូនអាចធ្វើការតម្លើងឲ្យលឺខ្លាំងលឺតិចលឺខ្សោយអីហ្នឹងគឺអាចដាក់តាមនឹងបានណាហើយនេះគឺចំនួនសំឡេងមនុស្សដែលនិយាយដែលយើងធ្វើការជ្រើសរើសបានបន្ទាប់មកយើងធ្វើការ generate មកប៉ុណ្ណឹងយើងរងចាំអត់គ្នាទៅ Cambodia is a country located in Southeast Asia bordered by Thailand to the west អូខេបងប្អូនឃើញទេបន្ទាប់ពីយើងធ្វើការ generate ហើយគឺរៀបរាល់តែម្ដងសំឡេងមិញហ្នឹងគឺជាសំឡេងដែលយើងធ្វើការ generate ទាំងឯងហើយបន្ទាប់មកយើងស្ដាប់ទៀត Northwest Laos to the north Vietnam to the east and south and the Gulf of Thailand to the southwest its capital and largest city is Phnom Penhអូខេអញ្ចឹងនេះគឺជាការបង្កើតទៅជាសំឡេងដែលយើងប្រើប្រាស់នៅ AI ដើម្បីបង្កើតជាសំឡេងឲ្យយើងហើយបងប្អូនដូចខ្ញុំបញ្ជាក់អញ្ចឹងគឺយើងប្រើ website មួយគឺ Eleven Lab website មួយនេះគឺស្រួលប្រើគ្រាន់បើជាង website DID ឥឡូវនេះរៀងពិបាកមែនទែនហើយគិតលុយឲ្យស្មុគស្មាញយឺតមែនទែនឥឡូវយើងមកប្រើ Eleven Lab វិញស្រួលប្រើហើយនៅពេលដែលយើង generate គឺលឿនទៀតណាគឺ AI មួយនេះហើយបន្ទាប់មកបងប្អូនធ្វើការdownload មកនេះកន្លែង download គេខាងក្រោម download មកបងប្អូនស្លេចលើហ្នឹងបាទយើងធ្វើការរងចាំមកឥឡូវយើង download បានហើយយើងធ្វើការ copy មកនេះសំឡេងរបស់យើងឃើញអត់យើងយកសំឡេងហ្នឹងទៅទុកម្ដុំសិនដើម្បីយើងទៅបង្កើតទៅមួយតង់ទៀតណាយើងទុកម្ដុំដើម្បីយើងធ្វើទៅជាវីដេអូលើក្រោយមួយទៀតណាអូខេប៉ុណ្ណឹងចំពោះការបង្កើតសំឡេងរបស់យើងគឺមានតែប៉ុណ្្នឹងទេដំបូងយើងបង្កើតជាសំឡេងសិនហើយបានយើងយកទៅដាក់ជាមួយទៅនឹងតុក្កតាឲ្យនិយាយមកមានចលនាមានកាយវិការមានមាត់អីចឹងទៅអូខេនៅក្នុងវីដេអូយើងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេគឺពាក់ព័ន្ធទៅនឹងការបង្កើតសំឡេង AI ដោយប្រើប្រាស់នៅ website មួយឈ្មោះថា Eleven Lab បាទសូមអរគុណ